بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله ketengah ni langsung tukar nasihat dan lejuk hadis rumah Nabi yang Muhammadun SAW kedoji bentuk rumah Allah jemacah dan jumrun awi ni min jumnur tengah dan jikhnya memerah rumah Allah dan jik umat Nabi yang Muhammadun SAW yang perang-perang som doa api Allah ruh nak nong ka jumrun rumah Allah ke Allah cang awi yang som kot som trung ហើយនៅក្នុងហាឌីសនប៊ីយើងក៏បានបញ្ជាក់ផងដែរអំពីការដែលប្រឹងប្រែងឲ្យសុំអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាព្រោះយើងដឹងទាំងអស់គ្នាថាការសុំដុអានេះវាជាមធ្យោបាយមួយដែលល្អបំផុតហើយដែលយើងមិនមានចំណាយអ្វីទាំងអស់ដែលអល់ឡោះមិនតម្រូវថាមុននឹងអ្នកសុំដុអាអ្នកត្រូវឃើញចេះឃើញចុះក្រៅពី ការដែលអល់ឡោះណែនាំមានន័យថាយើងអត់មានត្រូវចំណាយលុយចំណាយកាក់អីទេធ្វើប៉ះឡើងមួយនេះអត់ណែមធ្យោបាយដើម្បីសុំឲ្យបានដោយបំណងរបស់យើងមួយនេះហើយក្នុងនោះក៏មានការលើកឡើងអំពីការ ជាខាងក្រោមនេះគឺជំនវិញបញ្ហាទាំងអស់នេះដែលមានអល់ឡោះជាម្ចាស់ជំរុញហើយនឹងនប៊ីយើងមូហាម៉ាត់សាឡាមក៏បានបញ្ជាក់ប្រាប់ជាងក្នុងហាឌីសទី1ដែលនាំមកដោយនុម៉ានអ៊ីប៊ុនបាស៊ីររ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ាចាសាបានម្នាក់ឈ្មោះនុម៉ានអ៊ីប៊ុនបាស៊ីររ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ាក៏បាននិយាយថាកុលរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាម រ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាអ៊ូអ៊ូអ៊ុលអ៊ីបាដាមានន័យថាការដុអានេះវាជាអ៊ីបាដាមួយអញ្ចឹងមានន័យថាប្រសិនបើការដុអានេះវាជាអ៊ីបាដាមានន័យថាយើងធ្វើទៅយើងបានបះឡាព្រោះប្រតិបត្តិអ៊ីបាដានេះយើងធ្វើទៅយើងបានបះឡាព្រោះអ៊ីបាដានេះវាមានប្រើនៅក្នុងច្បាប់មិនមានអ្នកណាមួយអាចបដិសេធបានទេ អញ្ចឹងមានន័យថាបើសម្រាប់យ៉ាងជាអ៊ីបាដាតហ្សាកាតបូហាជីជាអ៊ីបាដាតអញ្ចឹងដុអាជាអ៊ីបាដាតមួយដែរឯងនប៊ីថាដុអាជាអ៊ីបាដាតស៊ុមម៉ាកររ៉ាបន្តមកលោកបន្តនៅប្រសាសន៍របស់លោកដោយសូត្រនៅបន្ទូលរបស់អល់ឡោះជាម្ចាស់ថាវកាលរ៉ាប់ប៊ូគុមឌូនីអស្តាជីបលាគុមអិនណាលឡាហ្ស៊ីណាយស្តាក់ប៊ីរូណអានអ៊ីបាដាទីសាយដខូលូណាជាហ៊ាន់នាមដាខីរីន อันนี้คือบรรทุรบอัลลอฮ์ได้นบีเลิกยังมาเมจะในក្នុងประสาทរបស់លោកនេះឯងអញ្ចឹងបន្ទូលរបស់អល់ឡោះនេះនៅក្នុងសូរ៉ាអ្ហ្ហ្វៀតអាយ៉ាទី60មានន័យថាម៉េចមានន័យថាម្ចាស់របស់ពួកអ្នកបានមានបន្ទូលថាចូលពួកអ្នកទាំងអស់គ្នាបួងសួងមកកាន់យើងមកកាន់អល់ឡោះអស្តាជីបលាគុំយើងឆ្លើយតបជាពួកអ្នកមានន័យថាអល់ឡោះទទួលយកឃើញទេអិនណាលឡាហ្ស៊ីណាយស្តាក់បិរូណអានអ៊ីបាដាទី ពិតប្រាកដណាស់បុគ្គលណាហើយដែលវាតកបុរមោទនភាពមិនព្រមមោទនភាពមិនធ្វើអ៊ីបាដាតចំពោះមកយើងទេមកកាន់អល់ឡោះទេណាសាយដខូលូណាជាហាន់នាមដាខីរីនពួកបុគ្គលនោះឬក៏ក្រុមនោះនឹងត្រូវអល់ឡោះបោះបញ្ចូលទៅក្នុងនរកជាហាន់នាមដ៏មហាសែនថោកទាបំផុត អញ្ចឹងនប៊ីបានលើកឡើងណាយ៉ាត់នេះបានជាលោកបញ្ជាក់ខាងដើមថាដុអានេះជាអ៊ីបាដាត ຈັ່ງອິບາດັດນີ້ອັນອັນອັນຕຽມຕີឲ្យយើងນັ້ນສົມອັນອັນຈະມາຈາຫນ້າໃຫ້ໄດ້ມັນສົມຈັດຕົກຈະແນ່ໄດ້ຕະກະບຸດມີນິຍະຖ້າយើងຈະອຸມັດມຸຮາມັດយើងຈະຂ້ອຍບໍາລາຂອງອັນຍັງຂ້ວາຂາດໂຕໃບយើងມີມາກໍໄດ້ມີບົນສັກຍະນາກໍໄດ້ບໍ່ຄິດຈະມື້ນອັນອັນອັນຈະມາຈາຍັງຕໍາລົກການນະໂດຍຈັ່ງມີນິຍະຖ້າການາບຸກຄົນນັ້ນໃຫ້ກໍດໍາລົກການຍັງໃຫ້ກໍອົບລົມສົມອັນອັນຕີ
ងសុំពីអល់ឡោះជាម្ចាស់អញ្ចឹងការបួងសួងសុំពីអល់ឡោះជាម្ចាស់នេះគឺកុំធុញទ្រាន់ឲ្យសោះសុំចាស់
ព្រោះយើងសុំឲ្យបានច្រើនកាលណាគឺកាន់តែល្អកាលនោះមិនមែនថាសុំច្រើនហើយអត់បានប្រយោជន៍មែនទេសុំច្រើនកាលណាគឺបានផលច្រើនកាលនោះមិនមែនសុំហើយគឺខាតបងទេអញ្ចឹងមានន័យថាការសុំនេះគឺអល់ឡោះតម្រូវឲ្យយើងសុំវាអស់ត្រឹមអ្វីដែលអល់ឡោះជាម្ចាស់បានដែលជាម្ចាស់រងចាំតែឲ្យហើយប្រើថាឲ្យសុំទៀតមានន័យចាំតែឲ្យប៉ុន្តែបន្តតែអ្នកទាំងអស់គ្នាសុំ ឬក៏រងចាំតែឲ្យហើយវាតើបើអ្នកទាំងអស់គ្នាមិនសុំទេអានឹងក៏អល់ឡោះជាម្ចាស់មិនបានផ្ដល់ឲ្យដែរអញ្ចឹងវានៅសល់តែអ្នកមានជំនឿចំពោះអល់ឡោះជាម្ចាស់នឹងហើយដែលជាអ្នកដែលត្រូវសុំពីអល់ឡោះជាម្ចាស់អញ្ចឹងយោងតាមអាយត៍កូរ៉ាននេះក៏ដូចជាហាទីសរបស់នប៊ីសុលឡាមដែលនឹងលើកមកបញ្ជាក់ខាងក្រោមផ្សេងច្រើនទៀតនេះបង្ហាញអំពីការចាំបាច់ដែលយើងត្រូវសុំពីអល់ឡោះសុបហានវ៉ាតាអាឡា មេត្រូវការសុំអីសុំសុខភាពល្អសុំអាយុយឺនយូរសុំចុះសុំឲ្យកូនចៅបានសាឡាម៉ាត់សុំឲ្យភូមិស្រុកនេះសាឡាម៉ាត់អំពីបលើផ្សេងផ្សេងអានឹងចាំបាច់តែយើងត្រូវសុំមិនចឹងពួកនេះគេហៅថាអ្វីដែលយើងចង់ចឹងណាអញ្ចឹងសួរថាជុំមិនសិនគេសុំអញ្ចឹងអ្នកឈឺមិនបាច់ទៅពេទ្យទេអីមែនទេយើងទៅយើងទៅហើយយើងសុំជាមួយនឹងអល់ឡោះបើសិនជាអល់ឡោះផ្ដល់ឲ្យអ៊ីសអល់ឡោះឆ្នាំដែលយើងប្រើ ពេលដែលផ្ដល់ឆ្នាំឲ្យយើងឬក៏តាមរយៈឆ្នាំថឹកឆ្នាំចាក់នេះវាត្រូវអល់ឡោះឲ្យទៅហ្វីកមិនបានអល់ឡោះផ្ដល់ឲ្យអានឹងមិនបានមិនជាបានអញ្ចឹងយើងមិនអាចប្តេជ្ញាផ្ដួលតែមួយថាលិនសុំពីអល់ឡោះក៏សុំប៉ុន្តែផឹកឆ្នាំលិនអត់ផឹកលិនសុំពីអល់ឡោះជាមិនជាអានឹងលើអល់ឡោះហើយវាត្រូវហើយមិនខុសទេប៉ុន្តែម្ចាស់ដែលឲ្យសុំគាត់នឹងណាថាឲ្យណែជាបាល់ផងតែយកអល់ឡោះប្រើទៅពីរអញ្ចឹងយើងម
tiệt chẳng về toàn là dân tìm mối xong bị Allah chấm chả hãy chọn tới chuyện mối nâng rộng mùi là hai bảo vía cứ chia bàn của Allah phá thật oh. Chẳng tam là dạ vây đó Allah phá lối mùi là hai đại dân trâu chia bàn là dân phật nam nâng hai mùi là hai nâng hai Allah ói bàn chìa chẳng cả lại đi trâu vô loại bàn chứ ba công phá đây có đua tôi là chấm đánh mối cứ khóc bị vây đó Allah một quả phá chẳng nắm ấy chẳng như xong chứ xong mà mẹ tên hai ca xong hòl bôn này ca xong đi dương sông ở nơi Islam nơi kia ô thà là dương tôi giữa rác của vô dương ao Islam tôi ăn luôn của vô hay dương sông ăn bốn ơi lo ăn bốn ăn ăn luôn của vô dương mà phải làm mũi riêng ra nè Muslim mình nè để dương sông ở cốt ở chúa dương sông nói smart trắng nè sông ở cốt dương mà phải làm mũi chẳng biết này thà phải làm để dương sưu rô nè cứ dương sông ăn bốn sông ở lo ăn bốn nè Muslim sông ở lo ăn bốn ơi ơi rồi bơ lơ nè Muslim tất cả chụp sát thân ở phía nơi bờ tây nam đây để dương khơi được ngày sông biểu lo riêng khuôn tay đang bày ấy đang bày Allah tự vô của cái này dân sông chán Allah đó là một sự nhập áo chân ca đã Allah chỉ mình chá đại Nabi dân Muhammad Sallam ban đồng nước thành tù ai chỉ bà đất hai bàn lộ bàn sôn ở dân Quốc An thì khuyên thà tù ai này này bật số bay là dân ai chui nè Islam được nên cứ rương tam bây giờ tù ai này ai này sống khánh là mấy sống khánh nè hai mình chăm bài thế nè tù ai với tôi nè được chết khí ở đây nơi nè cả đời thì sống Allah dân prai phía xa mùa đại dạ Allah sông Allah มาอัมโพนะเนี่ยมุสลิมซอนอัลเลาะห์ออยนะบรรดาเนี่ยมุสลิมทั้งหลายรู้ไปบะเลอផ្សេងๆในเรื่องดุนยานี้ในที่ถือบาปទៅគេធ្វើซอลัมទៅលើទៅសូមពីអល់ឡោះឲ្យរួចផុតឲ្យដកបលើទៅពីព្រោះថ្ងៃនេះគាត់ជួបបញ្ហាតែថ្ងៃក្រោយវាអាចយើងជួបបញ្ហាក៏គេទៅឲ្យយើងវិញដែរអញ្ចឹងកន្លែងនេះជាមធ្យោបាយមួយសំខាន់ហើយស្ងាត់ស្ងៀមគឺមធ្យោបាយទៅឲ្យអ្នកឯងអញ្ចឹងយើងបង្កើនការទៅឲ្យចំពោះអល់ឡោះហ៊ុសុប
ើងខ្វះចន្លោះទោះបីយ៉ាងណាយើងខ្វះមែនទេចា